អង្គព្រះハរតេយ្យចៈបងហូព្រះវិញ្ញាណរបស់ព្រះអង្គមកកាន់មនុស្សលោកគ្រប់ចំនួនទាំងអស់ព្រះអង្គក៏ប្រហារតេយ្យដឹកនាំបុជារិះរបស់ព្រះអង្គតាមរយៈព្រះវិញ្ញាណដែលព្រះអង្គបានប្រទានមកដល់លោកអ្នកបងប្អូនហើយនិងខ្ញុំហើយน้องព្រះអភិបាលចៃដល់ព្រះវិញ្ញាណដ៏វិសុទ្ធនិងរំលឹកយើងរាល់គ្រប់ទាំងសិក្ដីទាំងពលមាណដែលព្រះគ្រីស្ទបានបំរៀនដើម្បីឲ្យយើងបានរស់នៅស្រប តាមបំណងប្រហារទេីព្រះអង្គនៅពេលដែលយើងរសនៅដោយស្រោបតាមបំណងប្រហារទេីព្រះអង្គមានន័យថាយើងរសនៅដោយអនុញ្ញាតឲ្យរធានុភាពរបស់ព្រះអង្គជួយជាជំនួយដល់ជីវិតរបស់យើងនៅពេលដែលយើងរសនៅក្នុងជីវិតរបស់យើងនៅលើផែននេះនៅថ្ងៃនេះខ្ញុំចង់អរគុណអញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាចូលរួមនៅក្នុងការថ្វាយដង្ហាយ ក៏ជាសកម្មភាពមួយនៃការថ្វាយបង្គំព្រះអង្គជាសកម្មភាពមួយដែលនិយាយថាព្រះអង្គជាព្រះបទូលបង្គំព្រះអង្គបានបញ្ជាទូបង្គំទូបង្គំនឹងអនុវត្តតាមព្រះបន្ទូលព្រះអង្គហើយខ្ញុំជឿជាក់ថានៅពេលដែលយើងសាព្រោះនៅពេលដែលយើងថ្វាយនៅពេលដែលយើងធ្វើតាមបញ្ញត្តិរបស់ព្រះអង្គព្រះអង្គប្រកាសជាប្រទៀនពរទទួលមកយើងវិញជាពំខានស្របតាមព្រះបន្ទូលសន្យារបស់ព្រះអង្គផ្ទាល់ សូមរួបចិត្តឲ្យអតិថិជនជួយខ្ញុំសម្រាប់រងវាយលោកអ្នកបងប្អូនទាំងអស់គ្នាបេតានៃទូបង្គុំប្រំអាចឲ្យគុណសុំអអព្ភុនទ្រំប្រំអាចសម្រាប់រកគ្រប់ទាំងចំនួនដែលកូនមានប្រំអាចឲ្យឲ្យពណ៌មិនមានព្រះបន្ទូលថាអវ័យដែលជារបស់រដ្ឋអវ័យដែលជារបស់សេសសាឲ្យថ្វាយទៅស្ដាច់សេសសាប៉ុន្តែអវ័យដែលជារបស់ព្រះអង្គឲ្យថ្វាយទៅដល់ព្រះអង្គប្រំអាច បេដានៃទូបង្គំនៅថ្ងៃនេះកូនម្នាក់ម្នាក់ថ្វាយចំណែកដែលជាកម្មសិទ្ធិរបស់ព្រះអង្គទៅដល់ព្រះអង្គស្របតាមព្រះបន្ទូលរបស់ព្រះអង្គកូនអធិដ្ឋានឲ្យគូនប្រកាសថាគ្រប់ពុជនេះប្រ่อมអាចឲ្យការស្ដាប់បង្គប់នេះនឹងផ្ដល់ពរទៅដល់អ្នកដតីផ្សេងទៀតផងដែរគូនអរប្រគົນទ្រងពនអធិដ្ឋានដោយអរប្រគົນទ្រងសម្រាប់ការផ្គត់ផ្គងនានាប្រ่อมអាចហើយឲ្យនឹងក្រុមគ្រួសាររបស់កូនម្នាក់ម្នាក់ប្រ่อมអាច អាចគន់ថ្វាយដោយអំណរដល់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ។អាម៉ែន។ហាឡេលូយ៉ា។នៅថ្ងៃនេះខ្ញុំចង់នមដល់ព្រះបន្ទូលរបស់ព្រះអង្គ ជាព្រះបន្ទូលដែលរំលឹកលោកអ្នកបងប្អូនទាំងអស់គ្នាយើងឃើញថានៅក្នុងសភកិច្ចការចម្ពោះទី2ខទី42បានចែងអំពីលក្ខណៈគ្រឹះបរិស័ទដែលបានជොបជុំគ្នានៅតាមផ្ទះហើយក្នុងព្រះគម្ពីរបានចែងថាពួកគេបានជොបជុំគ្នាសិក្សាព្រះបន្ទូលព្រះអង្គស្ដាប់សេចក្តីបង្រៀនពីក្រុមសាវកមានន័យថាស្ដាប់សេចក្តីបង្រៀនពីគ្រូអធិបាយហើយពួកគេសរសើរតម្កើងព្រះអង្គហើយពួកគេអតិថានឲ្យគ្នាទៅវិញទៅមក គេរួមរស់ជាមួយគ្នាជាបងប្អូនរួមបកបអាហារជុំគ្នាហើយជួយគ្នាទៅវិញទៅមកហើយនរព្រះពិតចៃណមានការអស់ចាច្រើនកើតមានឡើងនៅក្នុងចំណោមពួកសិស្សរបស់ព្រះអង្គហើយចាប់តាំងពីឆ្នាំនោះរហូតមកដល់ឆ្នាំនេះដែលមានអាយុកាលជិត2000ឆ្នាំ ព្រះអង្គនៅតែធ្វើកិច្ចការតដ ael ហេតុអីគឺនៅពេលដែលគ្រឹះបលិស័តបន្តថ្វាយបង្គំព្រះអង្គគ្រឹះបលិស័តបន្តស្តាប់សេចក្តីបង្រៀនពីព្រះបន្ទូលរបស់ព្រះអង្គនៅពេលដែលគ្រឹះបលិស័តបន្តអទិដ្ឋានសេចក្តីជំនឿចេញទីក្នុងចិត្តចាប់ផ្ដើមផុសឡើងហើយនៅពេលដែលយើងចាប់ផ្ដើមរស់នៅប្រកបដោយសេចក្តីជំនឿការអស់ចារនិងការឥតមានឡើងពាក្យការអស់ចារនិងការឥតមានឡើងគឺមានន័យថាព្រះអង្គជាអ្នកដែលធ្វើព្រះអង្គជាអ្នកដែលជាជំនួយ មកដល់យើងទាំងអស់គ្នាផងដែរហើយខ្ញុំជឿជាក់ថាសបថ្ងៃនេះលោកអ្នកបងប្អូនក៏នៅតែចង់ឲ្យព្រះអង្គធ្វើជាជំនួយដល់លោកអ្នកបងប្អូនហើយនិងខ្ញុំដែរអាមែននៅក្នុងសភកកិច្ចការនេះក៏បានប្រាប់យើងថែមទៀតថានេះគឺជាលក្ខណៈដែលគ្រឹះបរិស័តបានរួបរวมគ្នាឲ្យតែធ្វើដំណើរជីវិតរួមគ្នានៅពេលដែលព្រះអង្គបានយាងឡើងស្ថានបរមសុខប៉ុន្តែព្រះវិញ្ញាណដ៏វិសុទ្ធ គង់នៅជាមួយពួកគេទាំងអស់គ្នាហើយព្រះវិញ្ញាណដ៏វិសុទ្ធក៏គង់នៅជាមួយពួកយើងសូមថាគ្រឹះបរិស័ទរៀនជប់ជំញគ្នាបែបនេះចេះអធិដ្ឋានបែបនេះមកពីណាគ្រឹះបរិស័ទបានជប់ជំញគ្នាសរសើររំកានព្រះអង្គហើយអធិដ្ឋានឲ្យគ្នាទៅវិញទៅមកហើយបងរៀនឲ្យគ្នាទៅវិញទៅមកលឹកទៅចិត្តគ្នាទៅវិញទៅមកឲ្យអធិដ្ឋានឲ្យទូលអង្វរទៅកាន់ព្រះជាម្ចាស់ហេតុផលដែលគេធ្វើកិច្ចការនេះគឺដោយសារគេរៀនពីពួកសះរបស់ព្រះអង្គ សំណួរសួរមួយទៀតថាពួកសិស្សរបស់ព្រះអង្គចេះអធិដ្ឋានបែបនេះមកពីណាខ្ញុំសូមលោកអ្នកបងប្អូនទាំងអស់គ្នាបានមើលនៅក្នុងសភៅលូកាជំពូកទី11ខទី1មានថ្ងៃមួយព្រះយេស៊ូអធិដ្ឋាននៅកន្លែងមួយកាលព្រះអង្គអធិដ្ឋានរួចហើយមានសិស្សម្នាក់ទូលព្រះអង្គថាបបិទ្ធប្រម្ចាស់សូមបង្រៀនយើងខ្ញុំឲ្យចេះអធិដ្ឋានដោយ លោកໂຍហានបានបង្រៀនសិស្សរបស់លោកនោះផងពួកសិស្សរបស់ព្រះអង្គបានឃើញព្រះអង្គធ្វើការអស្ចារ្យជាច្រើននៅក្នុងជីវិតរបស់ពួកគេគេឃើញព្រះអង្គសម្ដែងរដ្ឋបាដេហាគេឃើញព្រះអង្គធ្វើកិច្ចការលឺពីសមត្ថភាពដែលមនុស្សលោកធម្មតាអាចធ្វើបានប៉ុន្តែគេក៏ឃើញព្រះអង្គតែងតែមានដំណាក់តំណងឈ្មោះព្រះបាដាដែរគេតែងតែឃើញព្រះអង្គ អតិថានទៅកាន់ព្រះបិដាដែរហើយគេចាប់ដាំស្វែងយល់ថានៅពេលដែលព្រះអង្គច្នៃពេលជាមួយព្រះបិដានៅពេលដែលព្រះអង្គនៅជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់កាលនេះហើយជាកាលដែលព្រះអង្គលឺបញ្ញត្តិពីព្រះបិដាលឺការបង្គាប់ពីព្រះបិដាបានជាព្រះសុគគ្រីបានមានព្រះបន្ទូលថាខ្ញុំមិនធ្វើអ្វីក្រៅពីកិច្ចការដែលខ្ញុំលឺពីព្រះបិដារបស់ខ្ញុំប្រាប់ខ្ញុំឲ្យធ្វើនោះឡើយ ដូចឆ្នេះពួកសិស្សចាប់ដ ாம் ស្វែងយល់អំពីក ُن លឺអអ្វីមួយយ៉ាងដ៏សំខាន់គេឃើញព្រះអង្គធ្វើការអអស់ចាប៉ុន្តែគេឃើញថាព្រះអង្គធ្វើកិច្ចការទាំងអស់នោះបានដោយសារព្រះអង្គស្ដាប់ឮពីព្រះបិតាដោយសារព្រះអង្គចំណាយពេលជាមួយនឹងព្រះជាម្ចាស់តាមរយៈការអធិដ្ឋានហើយគេបានសុំព្រះអង្គឲ្យបង្រៀនការមួយដែលអអស់ចាមែនតេនគឺសុំព្រះអង្គឲ្យបង្រៀនគេចេះ អធិដ្ឋានលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គគប្ផរហតីឲ្យសិស្សរបស់ព្រះអង្គចេះអធិដ្ឋានព្រះអង្គគប្ផរហតីឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំចេះអធិដ្ឋានពីព្រោះថានៅពេលដែលយើងអធិដ្ឋានគឺមានន័យថាយើងបន្តៀបខ្លួនយើងចោះហើយយើងចូលទៅកាន់ព្រះអង្គហើយយើងសុំជំនួយពីព្រះអង្គ យើងអតីតឋានមានន័យថាយើងរត់តរប្រះដែលមានសមត្ថភាពខ្ពស់ជាងយើងព្រះដែលមានចំណេះដឹងច្រើនជាងយើងព្រះដែលយល់រាល់គ្រប់ទាំងអ្វីអ្វីទាំងអស់ព្រះដែលជ្រាបពីគ្រប់ទាំងកិច្ចការទាំងឡាយហើយសូមឲ្យព្រះអង្គជួយដឹកនាំយើងដូចពេលខ្លះយើងជីកឡាននៅក្នុងទីក្រុងភ្នំពេញយើងស្គាល់ផ្លូវហើយតែយើងនៅតែប្រើ GPS ដោយសារ GPS ដឹងថ -e ាម៉ោងណាស្ទះផ្លូវណាខ្លះស្ទះពេលដែលយើងប្រើ GPS GPS នឹងប្រាប់យើងអំពីផ្លូវវៀងផ្លូវដែលប្រសើរជាងដែលលឿនជាងបើមិនអញ្ចឹងទេយើងចូលកន្លែងផ្លូវស្ទះប៉ុន្តែ GPS អាចប្រាប់យើងបានគឺនៅពេលដែលយើង connect ទៅកាន់ internet នៅពេលដែលយើងភ្ជាប់សេវាទៅកាន់ internet នៅពេលដែលយើងភ្ជាប់នោះយើងអាចទទួលបានសេវានៃការណែនាំ នៅពេលដែលយើងជាមួយជំហាននៅពេលដែលយើងបើកយានយន្តរបស់យើងទៅមុខ GPS ចាប់ផ្ដើមប្រាប់ថានៅខាងមុខ200ម៉ែត្របាត់ស្ដាំក uh -huh> ្រោយមកទៀតប្រាប um ់ថាទៅមុខត្រង់500ម៉ែត្រក្រោយមកទៀតប្រាប់ថាបត់ឆ្វេងលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គគបប្រហើរតីប្រាប់លោកអ្នកបងប្អូនពីជំហានបន្ទាប់នៅក្នុងកិច្ចការទាំងឡាយដែលយើងត្រូវធ្វើនៅក្នុងជីវិតរបស់យើងបើណាកិច្ចការទាំងអស់នេះ យើងអាចទទួលការណែនាំទាំងអស់នេះបានតាមរយៈការដែលយើងចំណាយពេលជាមួយនឹងព្រះជាម្ចាស់តាមការអธิษฐานអธิษฐานគឺជាការមួយដែលយើងអនុញ្ញាតឲ្យព្រះអង្គយាងចូលមកក្នុងជីវិតរបស់យើងការដែលយើងយាងព្រះអង្គ ចូលមកក្នុងបញ្ហារបស់យើងឬក្នុងឧបសគ្គរបស់យើងឬក្នុងជីវិតអាពាហ៍ពិពាហ៍របស់យើងឬនៅក្នុងរបៀបយើងធ្វើជំនួញឬរបៀបដែលយើងប្រស្រាយតាក់តងឬរបៀបដែលយើងត្រូវអប់រំកូនចៅនៅពេលដែលយើងជឿញព្រះអង្គចូលក្នុងជីវិតរបស់យើងនៅក្នុងផ្នែកទាំងអស់នោះ ព្រះអង្គនឹងមានសេចក្តីបង្រៀនព្រះអង្គនឹងមានការណែនាំរបស់យើងមកកាន់យើងថាត្រូវបត់ឆ្វេងត្រូវបត់ស្ដាំត្រូវធ្វើយ៉ាងដូច្នេះត្រូវធ្វើយ៉ាងដូច្នេះពីព្រោះក្នុងព្រះគម្ពីរចែងថាព្រះអង្គក៏ប្រហារតីឲ្យយើងមានសេចក្តីសុខសុមព្រះអង្គក៏ប្រហារតីឲ្យយើងមានអនាគតល្អនិយាយឲចំព្រះអង្គក៏ប្រហារតីដឹកនាំលោកអ្នកបងប្អូនជារៀងរាល់ថ្ងៃគុំអធិដ្ឋានមួយសប្តាហ៍ម្ដងគុំអធិដ្ឋានមួយខែម្ដង ចូលអធិដ្ឋានជារៀងរាល់ថ្ងៃអាមែនពួកសិស្សរបស់ព្រះអង្គបានសុំព្រះអង្គឲ្យបង្រៀនគេឲ្យចេះអធិដ្ឋានពីព្រោះពួកគ្រូបង្រៀនអ្នកដឹកនាំនៅសម័យនេះក៏បង្រៀនសិស្សរបស់ពួកគេឲ្យចេះអធិដ្ឋានដែរមានអ្នកខ្លះគេបរៀនពួកសិស្សរបស់គេថាបើចង់អធិដ្ឋានត្រូវអធិដ្ឋានទៅតាមកាយផ្លូវកលែងឲ្យមានគេឃើញ តរមហាតរលឲ្យគេឃើញអ្នកក្លាសតរមហាបដាគក់ទ្រូងបដាគូឲ្យអាណិតអាសូរណាស់ទូលលង្វរព្រះអង្គស្រែកទៅរកព្រះអង្គហាក់ដូចជាព្រះអង្គនៅឆ្ងាយអើយសែនឆ្ងាយព្រះអង្គជាព្រះដ៏ខ្ពង់ពស់ពេជ្ររហូតដល់យើងត្រូវធ្វើឲ្យខ្លួនយើងវេទនាណាស់មើលទៅដូចវេទនាដូចយ៉ាប់យ៉ឺនមែនទែនធ្វើអ៊ីចឹងបានព្រះឆ្លើយតបការអធិដ្ឋានរបស់ពួកគេពួកសិស្សរបស់ព្រះអង្គបរៀនព្រះអង្គវិញព្រះអង្គបានបំរៀនពីរបៀបផ្សេង ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញពីរបៀបដែលព្រះអង្គបានបរៀនពួកសិស្សរបស់ព្រះអង្គពីព្រោះពួកគេនៅសម័យនោះគេបានយល់ខុសនៅក្នុងខទី2ព្រះយេស៊ូវបានមានព្រះបន្ទូលទៅពួកគេថាពេលអ្នករอគ្នាអធិដ្ឋានត្រូវពោលថាព្រះអង្គបានប្រាប់ពួកសិស្សថាពេលដែលអ្នករอគ្នាអធិដ្ឋានព្រះអង្គគាត់បានដាក់បញ្ញត្តិថាពេលដែលអធិដ្ឋានត្រូវអធិដ្ឋានមួយម៉ោងពេញ ឬអធិដ្ឋានអធិដ្ឋាននៅតាមម៉ោងនេះទេបានព្រះជាម្ចាស់ឆ្លើយតបឬក៏អធិដ្ឋានអាចតាមម៉ោងនោះទេដែលព្រះជាម្ចាស់ឆ្លើយតបក៏ប៉ុន្តែព្រះអង្គបានមានព្រះបន្ទូប្រាប់ថាពេលដែលអ្នកអធិដ្ឋានព្រះអង្គក៏បហារតិឲ្យយើងចេះអធិដ្ឋានគ្រប់ពេលអោព្រះបិតាសូមសំដែងព្រះនាមដ៏វិសុទ្ធរបស់ព្រះអង្គឲ្យមនុស្សលោកស្គាល់សូមឲ្យព្រះរាជព្រះអង្គ បានមកដល់ព្រះអង្គបានបរៀនពួកសិស្សរបស់ព្រះអង្គថាឲ្យហៅព្រះបិតាថាបិតាឪពុកប៉ាប៉ាព្រះអង្គក៏ប្រហារតេយឲ្យពួកសិស្សរបស់ព្រះអង្គចេះពីរបៀបអធិដ្ឋានមួយដែលមានភាពស្និទ្ធស្នាលពីអធិដ្ឋានមួយដែលសាមញ្ញ ពីអតិថានមួយដែលយើងនិយាយទៅកាន់ឪពុករបស់យើងដែលយើងដឹងថាឪពុករបស់យើងអាចជួយយើងបានឪពុករបស់យើងឆ្លលាញ់យើងហើយចង់ជួយយើងគ្រាន់តែហៅឪពុករបស់យើងអាបាអោព្រះបិតាអោលោកពុកព្រះអង្គក៏ប្រហារតេយ្យបង្ហាញកិច្ចការមួយនេះទៅកាន់ពួកសិស្សរបស់ព្រះអង្គថាព្រះជាម្ចាស់មិននៅឆ្ងាយពីយើងទេព្រះជាម្ចាស់ ព្រះអង្គមិនមែនជាព្រះតល់តែយើងអធិដ្ឋានបែបវេទនី а តល់តែយើងលុនទួអង្គវព្រះអង្គតាក់ទៀញចិត្តព្រះអង្គព្រះអង្គក៏លេចមើលមកកាន់យើងឃើញយើងដូចជាវេទនីណាស់បានព្រះអង្គឲ្យអត់ទេក៏ប៉ុន្តែព្រះអង្គដែលជាឪពុកព្រះអង្គចង់ជួយកូនរបស់ព្រះអង្គគ្រប់ពេលវេលាទាំងអស់ខ្ញុំសូមឲ្យលោកអ្នកបងប្អូនមើលអੰពីអត្តបទកាពីមួយចំនួននៅក្នុងយ៉ូហានចំពុកទី20ខោទី17បានចែងថាព្រះយេស៊ូវមានព្រះបន្ទូលថា គំខាត់ខ្ញុំទុកអីតបិតខ្ញុំមិនតន់ឡើងទៅឯព្រះបៃតាណោឡើយទេសូមតប្រាប់ពួកបងប្អូនខ្ញុំផងថាខ្ញុំឡើងទៅឯព្រះបៃតាខ្ញុំដែលជាព្រះបៃតារបស់អ្នករាល់គ្នាខ្ញុំឡើងទៅព្រះរបស់ខ្ញុំដែលជាព្រះរបស់អ្នករាល់គ្នាដែរព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គថាពេលដែលព្រះអង្គបានមានប្រជញ្ញរស់ឡើងវិញ ព្រះអង្គត្រូវទៅបញ្ហាញាណរបស់ព្រះអង្គទៅព្រះបិតាប៉ុន្តែមិនមែនតែព្រះបិតាខ្ញុំទេព្រះបិតារបស់អ្នករាល់គ្នាដែរទៅកាន់ឯព្រះរបស់ខ្ញុំប៉ុន្តែក៏ជាព្រះរបស់អ្នករាល់គ្នាដែរព្រះយេស៊ូវគ្រីស្ទព្រះអង្គបានយាងមកដើម្បីបញ្បង្ហាញដើម្បីប្រាប់ពួកសិស្សរបស់ព្រះអង្គថាព្រះជាម្ចាស់ដែលគង់នៅស្ថានបរមសុខព្រះដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គជាបិតារបស់អ្នករាល់គ្នា ព្រះអង្គយាងមកដើម្បីប្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំថាព្រះដ៏កំពុងខ្ពស់បំផុតជាឪពុកជាប៉ាជាឪរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំ។អាម៉ែន។ព្រះសុគ្រីស្ទព្រះអង្គក៏បានឲ្យប្រាសនាមួយទៀតនិយាយអំពីកូនពៅវងវែងអំពីទឹកចិត្តឪពុកដែលស្រឡាញ់កូនដែលបញ្ញាញអំពីលក្ខណៈនៃសេចក្តីស្រឡាញ់របស់ព្រះបិតាមកកាន់ កូនរបស់ព្រះអង្គមកកាន់ព្រជារាជរបស់ព្រះអង្គផងដែរក្នុងយ៉ូហានចំពុកទី1ខ12បានចែងថារីអែណេដែលបានទទួលព្រះអង្គគឺអស់អ្នកដែលជឿលើព្រះនាមព្រះអង្គសូមលោកអ្នកបងប្អូនដែលជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទខមិននៅខាងក្រោមថាខ្ញុំព្រះអង្គប្រទានឲ្យគេបានទៅជាបុត្ររបស់ព្រះជាម្ចាស់ អ្នកទាំងនោះពំមែនកើតពីលោហិតពីចំណងតណ្ហាឬពីបំណងមនុស្សឡើយគឺកើតពីព្រះជាម្ចាស់វិញអស់អ្នកដែលជឿលើព្រះនាមព្រះអង្គព្រះអង្គបានប្រោះគេឲ្យคลายទៅជាបុត្ររបស់ព្រះជាម្ចាស់ផ្ទាល់នៅពេលដែលព្រះសុក្រឹសបង្រៀនពួកសិស្សរបស់ព្រះអង្គឲ្យច��អធិដ្ឋានព្រះអង្គក៏បានមានព្រះបន្ទូលថាពេលអ្នករាល់គ្នាអធិដ្ឋានណា ន <Nhiding> ិយាយទៅកាន់ព្រះជាម្ចាស់ថាអោព្រះបិតារបស់ព្រះយេស៊ូវគ្រីស្ទអើយអត់ទេបងថាអោព្រះវរបិតានៃយើងខ្ញុំអើយមានអ្នកថាលោកអ្នកបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ព្រះអង្គដោយទំនុកចិត្តសុំព្រះអង្គដោយទំនុកចិត្តប្រាប់ព្រះអង្គពីអ្វីដែលលោកអ្នកបងប្អូនចង់ចេះចង់រៀនចង់ទទួលបានដោយទំនុកចិត្ត នៅក្នុងខໍទី2នេះក៏បានប្រាប់យើងថែមទៀតថាចេះអើព្រះបិតាអើយសូមសំដែងព្រះនាមដ៏វិសុទ្ធរបស់ព្រះអង្គឲ្យមនុស្សលោកស្គាល់សូមឲ្យព្រះរាជព្រះអង្គបានមកដល់ពេលយើងអតិថានព្រះអង្គគាត់ប្រហារតេយ្យបង្ហាញលក្ខណៈរបស់ព្រះអង្គការយកព្រះតេជទុកដាក់របស់ព្រះអង្គឌួងចិត្ត ដួងប្រហើរតីនៃការខ្វល់ខ្វាយរបស់ព្រះអង្គបង្ហាញមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នានឹងតាមរយៈលោកអ្នកបងប្អូនទាំងអស់គ្នាទៅដល់អ្នកដតីផងដែរពីព្រះយេស៊ូវគ្រីស្ទព្រះអង្គបានឲ្យពួកសិស្សរបស់ព្រះអង្គថាអធិដ្ឋានថាសូមឲ្យព្រះវរបិតានៃយើងខ្ញុំបានបង្ហាញព្រះនាមរបស់ព្រះអង្គឲ្យយើងខ្ញុំស្គាល់សូមឲ្យមនុស្សលោកបានស្គាល់ព្រះនាមដ៏វិសុទ្ធរបស់ព្រះអង្គហើយសូមឲ្យព្រះរាជរបស់ព្រះអង្គបានមកដល់ផែនដីដែរ ខ្ញុំសូមឲ្យលោកអ្នកបងប្អូនគិតតិចអ្នកណាជាអ្នកដែលនាំព្រះរាជរបស់ព្រះអង្គមកដល់លើផែនដីនេះព្រះជាម្ចាស់ព្រះអង្គជាអ្នកនាំព្រះរាជរបស់ព្រះអង្គមកលើផែនដីនេះក៏ប៉ុន្តែព្រះអង្គនាំមកលើផែនដីនេះតាមរយៈ លោកអ្នកបងប្អូនហើយនឹងខ្ញុំពីព្រះអង្គបានបរៀនពួកសាសនាឲ្យអតិថានឲ្យយើងខ្លាយទៅជាអ្នកដែលចូលរួមចំណែកនៅក្នុងការនំព្រះរាជរបស់ព្រះអង្គនំលក្ខណៈរបស់ព្រះអង្គនំការអស្ចាររបស់ព្រះអង្គនំអវ័យដែលនៅលើផែនដីយើងអាចធ្វើបានឲ្យព្រះអង្គអាចសម្ដែងរធានុភាពរបស់ព្រះអង្គអាចជួយបានព្រះអង្គថាឲ្យនំកិច្ចការទាំងអស់នោះមកលើផែនដីឲ្យពេលដែលយើងអតិថានឲ្យយើងអតិថានយ៉ាងដូចនេះនៅក្នុងសភូម ២ថែសាឡូនិកចំពោះទី1ខោទី11បានចែងថាច្រះជាម្ចាស់នៃយើងប្រទៀនឲ្យបងប្អូនរសនៅបានសំនឹងការត្រハូវរបស់ព្រះអង្គសូមព្រះអង្គប្រទៀនពបងប្អូនអាចបំពេញបំណងដល់ល្អគ្រប់យ៉ាងនឹងឲ្យជំនឿរបស់បងប្អូនបង្កើតផលបានបរិបូរដោយសាររធានុភាពរបស់ព្រះអង្គដូច្នេះ ព្រះនាមរបស់ព <audio> right. ្រះយេស៊ូវជាអម្ចាស់នៃយើងមានសិរីរុងរឿងក្នុងបងប្អូនហើយបងប្អូនក៏មានសិរីរុងរឿងក្នុងព្រះអង្គដោយសារព្រះគុណរបស់ព្រះជាម្ចាស់នៃយើងនិងព្រះអម្ចាស់យេស៊ូគ្រីស្ទដែរនៅក្នុងសភៅ២ថេសាឡូនីកនេះបានប្រាប់យើងថាព្រះអង្គគបប្រហារតីសម្ដែងរាធានុភាពរបស់ព្រះអង្គនិងសិរីរុងរឿងរបស់ព្រះអង្គ នៅក្នុងបងប្អូនទាំងអស់គ្នាមានន័យថាព្រះអង្គកបប្រហារតីបង្ហាញទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាថាព្រះអង្គជាព្រះដែលមានរធានុភាពព្រះនាមរបស់ព្រះអង្គជានាមដែលខ្ពស់លើអស់ទាំងនាមព្រះនាមរបស់ព្រះអង្គគ្មានឋានៈណាស្មើព្រះនាមរបស់ព្រះអង្គជានាមគូអោយសាសនាតម្កើង ព <kritic language> ្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាឃើញកិត្តិនាមរបស់ព្រះអង្គឃើញកិត្តយសរបស់ព្រះអង្គឃើញអំណាចរបស់ព្រះអង្គនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនផ្ទាល់ហើយព្រះអង្គក៏ប្រហារតីធ្វើកិច្ចការនេះព្រះអង្គក៏ប្រហារតីនាំព្រះរាជរបស់ព្រះអង្គនេះលក្ខណៈរបស់ព្រះអង្គមកលើផែនដីនេះតាមរយៈលោកអ្នកបងប្អូនហើយនឹងខ្ញុំអញ្ចឹងបានក្នុងអត្ថបទកម្ពីនេះបានចែងថាព្រះអង្គ នាំឲ្យលោកអ្នកបងប្អូនបង្កើតផលបានបរិបូរដោយសាររធានុភាពរបស់ព្រះអង្គព្រះអង្គក៏ប្រហារតេយឲ្យលោកអ្នកបងប្អូនមានផលផ្លែនៅពេលដែលគ្រឹះបរិស័ទអតិថាននៅពេលដែលកូនរបស់ព្រះអតិថានទៅកាន់ព្រះអង្គព្រះអង្គក៏ប្រហារតេយឆ្លើយតបការអតិថាននោះដើម្បីឲ្យការ ដើម្បីឲ្យចម្លើយនៃការអធិដ្ឋាននោះคลាយទៅជាផលផ្លែក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនព្រះអម្ចាស់មិនមែនគាត់ប្រហារតៃធ្វើតែនៅក្នុងសម័យព្រះយេស៊ូវគ្រីស្ទនិងសម័យពួកសាសដែលមានចែងក្នុងសភកិច្ចការទេព្រះអម្ចាស់ក៏ប្រហារតៃធ្វើនៅក្នុងសម័យនេះដែរហើយព្រះអម្ចាស់ក៏បានធ្វើរួចទៅហើយតាំងពីមុនសម័យនោះទៅទៀតខ្ញុំសូមអានអត្ថបទគម្ពីរមួយជូនលោកអ្នកបងប្អូនទាំងអស់គ្នាក្នុងសភតនគមងកាងចំពុកទី50ខរទី15នៅគ្រីអស័នចូលអង្វររោគជើងចោះ យើងនឹងរំដោះអ្នកហើយអ្នកនឹងលើកដំកើងសេរីរុងរឿងរបស់យើងទំនុកដំកើងជំពូកទី91ខទី15គេនឹងអង្វររកយើងហើយយើងនឹងឆ្លើយតបមកគេវិញនៅពេលគេមានអសន្នយើងនឹងស្ថិតនៅជាមួយគេយើងនឹងរំដោះគេព្រមទាំងលើកដំកើងគេផងទំនុកដំកើងជំពូកទី145ខទី18 ព្រះអម្ចាស់គង់នៅចិត្តអស់អ្នកដែលអង្វរព្រះអង្គគឺអស់អ្នកដែលអង្វរព្រះអង្គដោយសេចក្តីចិត្តទំនុកដងកາງចំពុកទី18ខោទី6នៅពេលមានទុក្ខវេទនាខ្ញុំអង្វររកព្រះអម្ចាស់ខ្ញុំស្រែកហៅរកព្រះព្រះរបស់ខ្ញុំពីក្នុងព្រះវិហាររបស់ព្រះអង្គទ្រង់ព្រះស្តាប់ឬសំឡេងខ្ញុំ ហើយស្នោសម្រេចរបស់ខ្ញុំបានឮដល់ព្រះការរបស់ព្រះអង្គទំនុកតម្កើងចម្ពុតិ65ខទី2ព្រះអង្គតែងស្ដាប់ពាក្យទូលអង្វររបស់មនុស្សលោកចិនិច្ចពួកគេនឹងមករកព្រះអង្គទាំងអស់គ្នានេះជាឌួងប្រហើរតីរបស់ព្រះវរបិតារបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំ ដែលជាព្រះដ៏ខ្ពង់ខ្ពស់បំផុតឌួងប្រហើរតីព្រះអង្គគឺគបប្រហើរតីឆ្លើយតបនឹងលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គគបប្រហើរតីនាំនៅព្រះរាជរបស់ព្រះអង្គព្រះអង្គគបប្រហើរតីនាំនៅនៅអវ័យដែលល្អនាំនៅផលដែលពុះពេញទៅដោយសេចក្តីសង្ឃឹមហើយនឹងអាណาคតល្អមកដល់មនុស្សជាតិប្រែព្រះអង្គនឹងធ្វើតាមរយៈលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រហែលជារដូវកាលនេះយើងទូលអង្វរព្រះអង្គសម្រាប់ បញ្ហារបស់យើងប៉ះចិត្តលោកអ្នកបងប្អូនមួយចំនួនកំពុងប្រឈមជាមួយនឹងការងារកំពុងតាព្យាបាលស្វែងរកការងារដែលមានស្ថិរភាពដែលមានចំណូលនឹងណមុខរបរដែលមានចំណូលនឹងណប្រហែលជាពេលខ្លះយើងចាប់ផ្ដើមភ័យព្រួយក្នុងពេលបច្ចុប្បន្ននេះក៏ប៉ុន្តែព្រះអង្គបានបរៀនពួកសិស្សរបស់ព្រះអង្គឲ្យចេះអធិដ្ឋាននៅថ្ងៃនេះខ្ញុំជំរុញលើកទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាមិនថាយើងកំពុងតាប្រឈមជាមួយនឹងស្ថានភាពណាក៏ដោយ ចូលអតិថានចូលយាងព្រះអង្គចូលក្នុងស្ថានភាពនៃជីវិតរបស់យើងដើម្បីឲ្យព្រះអង្គចូលរួមចំណែកក្នុងក្នុងការដោះស្រាយពេលខ្លះទៀតប្រហែលយើងអាចអតិថានសម្រាប់ខ្លួនឯងទេយើងឃើញតម្រូវការអ្នកដឹកតៃប្រហែលជាពេលដែលយើងកំពុងតែធ្វើដំណើរហើយសាប់តែយើងឃើញអ្នកដឹកតៃទៀតកំពុងតែមានបញ្ហាហើយយើងអាចជ្រុបជ្រាតបានថាមើលទៅមុខរបរមួយនេះប្រហែលជាពិបាករកចំណូលឲ្យនៅថ្ងៃនេះ បបះជាមុខរបរមួយនេះបបះជាពិបាករកចំណូលហើយនៅម៉ោងនេះដោយសារស្ថានភាពមួយចំនួនម៉ោងពេលមួយចំនួនត្រូវបានបិទត្រូវបានផ្អាកហើយលោកអ្នកបងប្អូនថាព្រះអង្គទូបង្គំអតិថានឬក៏ខ្ញុំម្ចាស់អតិថានសម្រាប់បុគ្គលនេះសម្រាប់បងប្រុសម្នាក់នេះសម្រាប់បងស្រីម្នាក់នេះសម្រាប់ប្អូនឈ្មោះនេះដែលមុខរបរគាត់កំពុងតប្រឈមជាមួយនឹងការរកចំណូលព្រះអង្គសូមអតិថានសម្រាប់ក្រុមគ្រួសាររបស់គាត់ ពេលដល់លោកអ្នកបងប្អូនអតិថានខ្ញុំលើកទៅចាត់លោកអ្នកបងប្អូនថាត្រៀមត្រជាស្ដាប់ការឆ្លើយតបរបស់ព្រះអង្គដែរពេលខ្លះពេលយើងអតិថានសូមឲ្យព្រះអង្គជួយពួកគាត់ក៏ប៉ុន្តែព្រះអង្គក៏បរハរតិប្រោសប្រាសលោកអ្នកបងប្អូនឲ្យឆ្លើយទៅជាចម្លើយនៃពាក្យអតិថានរបស់លោកអ្នកបងប្អូនសម្រាប់គាត់បែលជាលោកអ្នកបងប្អូនជានេះដែលត្រូវជួយគាត់វិញពេលដែលព្រះអង្គបានមានព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនសូមធ្វើតាន ពីព្រោះក្នុងអធិបទគម្ពីរបានចែងថាព្រះអង្គក៏ប្រ하រតីសំដែងសិរីរុងរឿងរបស់ព្រះអង្គក្នុងជីវិតលោកអ្នកបងប្អូនប្រហែលជាពេលនេះថាព្រះអង្គទូបង្គំអธิษฐานឲ្យគាត់ព្រះអង្គទូបង្គំចង់មានអីថាចេះពេលដែលទូបង្គំអธิษฐานឲ្យគាត់ណាព្រះអង្គព្រឺអ្នកផ្សេងឲ្យទៅជួយគាត់មិនមែនព្រឺទូបង្គំឲ្យទៅជួយគាត់ទេទូបង្គំក៏ត្រូវកាសដែរចោះមិនិច្វិញបើមិនជាព្រះអង្គក៏បះតីប្រោសប្រាសលោកអ្នកបងប្អូនឲ្យប្តេនពោដល់គាត់ជួយគាត់បំពេញសេចក្តីខ្វះខាតរបស់គាត់ ប៉ុន្តែព្រះអម្ចាស់មានរបៀបផ្សេងនឹងផ្ដល់ពរដល់ลูกអ្នកបងប្អូនតាមក្រោយតើลูกអ្នកបងប្អូននឹងឆ្លើយតបយ៉ាងម៉េចនៅពេលដែលយើងឃើញដំណាម្ញាក់កំពុងតែខ្វះខាតហើយយើងអធិដ្ឋានជូនគាត់ឲ្យព្រះអម្ចាស់បះពាល់ឌួងចិត្តลูกអ្នកបងប្អូនដើម្បីឲ្យជួយគាត់គណៈពេលដែលลูกអ្នកបងប្អូនក៏មានដំណរើការដែរลูกអ្នកបងប្អូននេះហើយគឺជាជីវិតគ្រឹះបូរិស័តនេះហើយជាជីវិតនៃអ្នកដែលស្រឡាញ់ព្រះអម្ចាស់ដែលយើងនិយាយថា យើងជាក្រុមគ្រួសារនៅក្នុងសភកិច្ចការចម្ពោះទី2ខទី42បានចែងថាគ្រឹះបុរស័កបានជួបជុំគ្នាអតិថានរួមគ្នាជួយគ្នាទៅវិញទៅមកនៅក្នុងទុកធរៈដែលគេជួបប្រទេសនេះជាពេលវេលាដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវក្រោកឡើងដើម្បីជួយគ្នាទៅវិញទៅមកអាមែនសូមខមមិននៅខាងក្រោមថាអាចជាខ្ញុំដែលជាចម្លាយដល់អ្នកតន្ត្រី នៅក្នុងខໍទី3ព្រះអម្ចាស់បានបំរៀនពួកសិស្សរបស់ព្រះអង្គដូចខ្ញុំបានជម្រាបលោកអ្នកបងប្អូនហើយថាព្រះអង្គមិនដែលភ្លេចលោកអ្នកបងប្អូនទេទោះបីជាព្រះអង្គក៏បដិសេធធ្វើការអស្ចារ្យនៅក្នុងជីវិតលោកអ្នកឬព្រះអង្គក៏បដិសេធប្រោសប្រាសលោកអ្នកដើម្បីខ្លាយទៅជាចំណลายដល់អ្នកដទៃជួយដល់អ្នកដទៃក៏ដោយក៏ព្រះអង្គមិនដែលភ្លេចលោកអ្នកបងប្អូនដែរនៅក្នុងខໍទី3បានចែងថាចសូមប្រទានអាហារដែលយើងខ្ញុំត្រូវការជាទៀងរាល់ថ្ងៃ ស្អីគេដែលលោកអ្នកបងប្អូនត្រូវការស្អីគេដែលលោកអ្នកបងប្អូនខ្វះខាតប្រហែលជាការខ្វះខាតរបស់យើងមិនមែនខ្វះខាតខាងឯចំណីអាហារមិនមែនការខ្វះខាតខាងផ្នែកមហូបប្រហែលជាមិនមែនការខ្វះខាតខាងផ្នែកយានជំនិះឬក៏សម្ភារបំភែកប៉ុន្តែការខ្វះខាតរបស់យើងប្រហែលជាសិកដីសាឡាញ់ការខ្វះខាតរបស់យើងគឺសុភមង្គលនៅក្នុងក្រុមគ្រួសារ ការខ្វះខាតរបស់យើងនៅក្នុងដំណាក់ដំណងរវាងយើងហើយជាមួយនឹងកូនៗរបស់យើងពេលខ្លះរដូវកាលកូវីដនេះបរៀនកូននៅផ្ទះបានដឹងថាពេលខ្លះយើងមួម៉ៅដាក់កូនច្រើលខំបរៀនកូនបដាហើយកូនហាក់ដូចជាអត់យល់បដាឬពេលខ្លះឲ្យទូរស័ព្ទឬក៏ឲ្យ iPad ឬក៏ឲ្យកុំព្យូទ័រទៅកូនរៀនអនឡាញកូនបែកទៅជារៀនអនឡាញមួយផ្លេតហើយលេងហ្គេមឬក៏មើល YouTube ដែលខុសពីបំណងចិតរបស់យើង ប្រហែលប្រហែលនេះជាពេលនេះជាពេលដែលព្រះអង្គគប្បីប្រហារតេយ្យបង្រៀនយើងដែលជាឪពុកម្ដាយនៅភាពអត់ធ្មត់ឬក៏បំផ្លាស់បំប្រែយើងពីរបៀបដែលយើងអប់រំកូនរបស់យើងប្រហែលនេះជាការខ្វះខាតរបស់យើងប្រចាំថ្ងៃរបស់យើងព្រះអង្គគប្បីប្រហារតេយ្យឲ្យលោកអ្នកបងប្អូនទូលទៅកាន់ព្រះអង្គអតិថានទៅកាន់ឪពុករបស់លោកអ្នកបងប្អូនដែលជាព្រះបិតាដែលគង់នៅស្ថានបរមសុខរបស់យើងទាំងអស់គ្នាប្រាប់ព្រះអង្គថានេះជាតម្រូវការរបស់កូន ព្រះអង្គកូនត្រូវការប្រាជ្ញាពីព្រះអង្គដើម្បីធ្វើកិច្ចការមួយនេះចំណុចដែលខ្ញុំចង់ជំរាបលោកអ្នកបងប្អូនទាំងអស់គ្នាថាអ ઠવા តគម្ពីរនេះព្រះអង្គព្រះ يسوع គ្រីស្ទព្រះអង្គបរៀនពូកសពរបស់ព្រះអង្គថាសូមប្រទៀនអាហារដែលយើងខ្ញុំត្រូវការជារៀងរាល់ថ្ងៃជារៀងរាល់ថ្ងៃព្រះជាម្ចាស់គបប្រហារតីធ្វើកិច្ចការថ្មីមួយក្នុងជីវិតលោកអ្នកបងប្អូនលោកអ្នកបងប្អូនជ្រាបទេថាជារៀងរាល់ថ្ងៃ គំពូលពាកថាអូខ្ញុំជឿលើព្រះអង្គចម្រើថ្ងៃណាមួយព្រះអង្គនឹងធ្វើកិច្ចការនេះក្នុងជីវិតរបស់ខ្ញុំថ្ងៃណាមួយ មិន]]))កើតថ្ងៃណាមួយទេថ្ងៃហ្នឹងព្រះអង្គចង់ធ្វើកិច្ចការមួយក្នុងជីវិតលោកអ្នកបងប្អូនថ្ងៃហ្នឹងព្រះអង្គចង់បំផ្លាស់បំប្រែការគិតរបស់លោកអ្នកបងប្អូនថ្ងៃហ្នឹងព្រះអង្គចង់បំផ្លាស់បំប្រែរបៀបដែលលោកអ្នកបងប្អូនអតិថានថ្ងៃហ្នឹងព្រះអង្គចង់បំផ្លាស់បំប្រែរបៀបដែលលោកអ្នកបងប្អូនប្រព្រឹត្តទៅកាន់ក្រុមគ្រួសាររបស់លោកអ្នកបងប្អូនថ្ងៃហ្នឹងព្រះអង្គចង់បំផ្លាស់បំប្រែលោកអ្នកបងប្អូនរបៀបដែលលោកអ្នកបងប្អូនមើលទៅកាន់អ្នកដទៃផ្សេងទៀតថ្ងៃហ្នឹង ព្រះអង្គចង់ធ្វើការអីមួយនៅក្នុងជីវិតលោកអ្នកបងប្អូនព្រះយេស៊ូវគ្រីស្ទបង្រៀនពួកសិស្សរបស់បងថាអធិដ្ឋានសុំព្រះអង្គពេលណាដែលយើងអធិដ្ឋានអ ઠવા តពីនេះប្រាប់ថាជារៀងរាល់ថ្ងៃជារៀងរាល់ថ្ងៃហើយជារៀងរាល់ថ្ងៃនេះมันកំណត់ពេលវេលាទេប៉ុន្តែគំរូរបស់ព្រះអង្គព្រះអង្គអធិដ្ឋានទាំងពេលព្រឹកព្រះអង្គអធិដ្ឋាននៅពេលរសៀលព្រះអង្គអធិដ្ឋានទាំងពេលល្ងាចព្រះអង្គអធិដ្ឋានរាល់ពេលវេលាលោកអ្នកបងប្អូនអាចទៅធ្វើការលោកអ្នកបងប្អូនអាចអធិដ្ឋានបាន ពេលលោកអ្នកបងប្អូនបើបងលោកអ្នកបងប្អូនអាចអធិដ្ឋានបានគុំតបិទភ្នែកទៅបានហើយពេលលោកអ្នកបងប្អូនឃើញមនុស្សមួយចំនួនដែលគាត់ហាក់ដូចជាជួបទុក្ខលំបាកអធិដ្ឋានឲ្យគាត់ជ្រើសរើសធ្វើជាចន្លោះនៃការបាក់បែករវាងគាត់ដែលអត់ទាន់ស្គាល់ព្រះអង្គដល់ហើយទូលសូមព្រះអង្គឲ្យជួយគាត់ទូលសូមព្រះអង្គឲ្យគាត់បានស្គាល់ព្រះអង្គអាមែន អនុញ <fiindro> ្ញាតឲ្យព្រះអង្គធ្វើកិច្ចការអ្វីមួយនៅក្នុងជីវិតរបស់យើងយើងអាចអធិដ្ឋានទៅកាន់ព្រះអង្គពេលយើងធ្វើមហូបនៅផ្ទះយើងអាចអធិដ្ឋានទៅកាន់ព្រះអង្គពេលដែលយើងបង្រៀនកូននៅផ្ទះយើងអាចអធិដ្ឋានទៅកាន់ព្រះអង្គបដាពេលដែលយើងកំពុងតែធ្វើការពីផ្ទះបដាយើងអាចអធិដ្ឋានទៅកាន់ព្រះអង្គគ្រប់ពេលវេលាទាំងអស់ព្រះអង្គមិនដែលនឿយណាយ នឹងពាក្យទូលង្វររបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំទេពីព្រះអង្គប្រាប់នៅក្នុងព្រះបន្ទូលព្រះអង្គយ៉ាងច្បាស់លាស់ថាព្រះអង្គចង់ចូលរួមចំណែកនៅក្នុងជីវភាពប្រចាំថ្ងៃរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំបើព្រះអង្គបានមានព្រះបន្ទូលប្រាប់យើងយ៉ាងនេះទៅហើយព្រះអង្គបាក់សິດដើម្បីឲ្យយើងទូលសុំព្រះអង្គហើយអាមែនដូច្នេះយាងព្រះអង្គចូលមកចូលរួមដោះស្រាយបញ្ហារបស់យើង យើងព្រះអង្គមកចូលរួមផ្ដាល់គំនិតផ្ដាល់យោបល់នៅក្នុងកិច្ចការដែលយើងកំពុងតែធ្វើបើឯជាលោកអ្នកបងប្អូនមួយចំនួនត្រូវធ្វើការពីផ្ទះហើយពេលដែលយើងធ្វើការពីផ្ទះពេលខ្លះយើងច្បុកច្បល់ការងារដែលធ្វើពីផ្ទះច្បុកច្បល់មួយការងារផ្ទះច្បុកច្បល់ជាមួយនឹងកិច្ចការផ្ទះរបស់កូនវាច្បុកច្បល់គ្រប់បែបយ៉ាងហើយធ្វើឲ្យយើងចាប់ផ្ដើមមានអារម្មណ៍តានតឹងធ្វើឲ្យយើងចាប់ផ្ដើមមានសម្ពាធព្រះអង្គមានព្រះទូលថាអញ្ជើញព្រះអង្គមក នៅក្នុងសព្ភវិវរណ հ ៈចម្ពោះទី3ខោទី20មើលយើងឈរនៅ bmod ទ្វាទាំងកួសទៀតផងប្រសិនបាននារាម្នាក់ឬសំឡេងយើងឲ្យបើកទ្វាឲ្យយើងចូលនៅក្នុងផ្ទះអ្នកនោះយើងនឹងបរិភពរួមជាមួយអ្នកនោះហើយអ្នកនោះក៏បរិភពរួមជាមួយយើងដែរបំងព្រះហារតីព្រះអង្គព្រះអង្គចង់យាងចូលមកក្នុងជីវភាពប្រចាំថ្ងៃរបស់យើង វាងចូលមកក្នុងជីវិតប្រចាំថ្ងៃរបស់យើងវាងមកកាន់ផ្នែកផ្សេងផ្សេងនៃជីវិតរបស់យើងដើម្បីឲ្យព្រះអង្គអាចចូលរួមចំណែកជួយយើងពេលដែលព្រះអង្គគោះពេលដែលលោកអ្នកបងប្អូនឮពាក្យដែលខ្ញុំបង្រៀនទៅកាន់លោកអ្នកបងប្អូននៅថ្ងៃនេះប្រៀបបីដូចជាព្រះអង្គកំពុងតែគោះគុំនិយាយចេះថាព្រះអង្គ ព្រះអង្គឯនេះទូបង្គំលវលព្រះអង្គទូបង្គំលវលជួយជួយកិច្ចការសាឡាគុនទូបង្គំអត់អាចស្ដាប់ព្រះអង្គបានទេព្រះអង្គទូបង្គំចាំចាំតិចទៀតចាំទូបង្គំអធិដ្ឋានទៅកាន់ព្រះអង្គព្រោះឥឡូវទូបង្គំជាប់ធ្វើកិច្ចការនេះមួយព្រះអង្គទូបង្គំក៏ពុំតែ stress ជាមួយការងារដែលធ្វើពីផ្ទះនេះបងអង្គទូបង្គំក៏កំពុងតែគិតអំពីក្រុមការងារទូបង្គំនៅកន្លែងណាខ្លះកំពុងតែធ្វើអីគេខ្លះយើងសម្រេចដល់គោលដៅរបស់យើងដែរឬក៏អត់យើងមានចំណូលចូលមកដែរឬក៏អត់បើមិនបើយើងមិនសម្រេចទៅដល់គោលបងអង្គទូបង្គំកំពុងតែស្រេះបងអង្គឈប់ឈប់គោះប៉ុន្តែនេះគឺជាសកម្មភាពផ្ទុយទៅវិញដែលបងអង្គចង់មានប្រាំទូថានឹងជាមូលហេតុដែលយើងគោះនឹងជាមូលហេតុដែលយើងមករកកូនពីព្រោះអពុកចង់ឲ្យអាហារ ប្រចាំថ្ងៃទៅកាន់កូនពីពូឪពុកចង់ជួយជីវភាពថ្ងៃហ្នឹងដល់កូនពីពូឪពុកចង់ផ្ដល់សេចក្តីសង្ឃឹមថ្មីដល់កូននៅថ្ងៃហ្នឹងពីពូឪពុកមានកម្រោងផែនការអនាគតល្អមកដល់ជីវិតរបស់កូនផែនការអនាគតល្អរបស់កូនមិនមែនមានន័យថាថ្ងៃណាមួយទេគឺចាប់ផ្ដើមពីថ្ងៃហ្នឹងតើជោអនុញ្ញាតឲ្យព្រះអង្គចូលរួមនៅក្នុងក្រុមគ្រួសារលោកអ្នកបងប្អូនអនុញ្ញាត ឲ្យព្រះអង្គធ្វើការអស់ចាអនុញ្ញាតឲ្យព្រះអង្គបើកសំដែងរធានុភាពរបស់ព្រះអង្គនៅក្នុងជីវិតលោកអ្នកបងប្អូនខណៈពេលដែលលោកអ្នកបងប្អូនក comp តមានតម្រូវការខណៈពេលដែលលោកអ្នកបងប្អូនក comp តមានភាពតានតឹងអនុញ្ញាតឲ្យព្រះអង្គ មានព្រះបន្ទូលមកកាន់លោកអ្នកបងប្អូនដើម្បីឲ្យព្រះអង្គអាចប្រោសប្រាសលោកអ្នកបងប្អូនคลายទៅជាចម្លាយដល់អ្នកដទៃឲ្យព្រះអង្គក៏កព្ផハតិផ្គត់ផ្គងមកដល់លោកអ្នកបងប្អូនសម្រាប់ថ្ងៃនេះផងដែរអាមែនសូមខមមិននៅខាងក្រោមថាថ្ងៃនឹងហើយព្រះអង្គកព្ផハរតិធ្វើការអស្ចារចាប់ពីថ្ងៃនឹងហើយគុំចាំថ្ងៃស្អែក ចាំងារព្រះអង្គគុំចាំថ្ងៃស្អែកចាំអតិថានគុំទ្រាំជាមួយនឹងសម្ពីតដែលលោកអ្នកបងប្អូនគុំកំពុងតែមាននីយទៅកាន់ព្រះអង្គអំពីសម្ពីតដែលលោកអ្នកបងប្អូនកំពុងតែមានឲលនឹងឲ្យហើយទៅកាន់ព្រះអង្គហើយន້ອງអត្តបតគពីបានចែងថាព្រះអង្គនឹងស្ដាប់ពាក្យទូលអង្វររបស់យើងជាពំខានសូមរួមចិត្តអតិថានជាមួយខ្ញុំ បិតានៃទូបង្គំព្រមម្ចាស់គុណអអប្រគຸນទ្រង់ព្រមម្ចាស់ហើយដែលព្រះអង្គតែងតព្រះសម្ដាប់ពាក្យទូលអង្វររបស់កូនម្នាក់ម្នាក់ដែលព្រះអង្គតែងតឆ្លើយតបពាក្យអតិថិធានរបស់មនុស្សដែលអង្វរទៅកាន់ព្រះអង្គដោយសុចិចិត្តព្រមម្ចាស់ហើយបិតានៃទូបង្គំកូនក៏អអប្រគຸນព្រះអង្គដែលព្រះអង្គមានព្រះបន្ទូលថាអអអ្នកណាដែលជឿលើព្រះនាមព្រះអង្គនោះคล้ายទៅជាបុត្ររបស់ព្រះអង្គព្រមម្ចាស់បិតានៃទូបង្គំព្រមម្ចាស់ហើយគុណអប្រគຸນទ្រង់ព្រមម្ចាស់ សម្រាប់ជំនួយនៅថ្ងៃនេះដែលព្រះអង្គបានក្រងទុកសម្រាប់កូនម្នាក់ម្នាក់បងឲ្យសូមធ្វើការនៅក្នុងដួងចិត្តកូនសូមអំផ្លាស់បំប្រែចិត្តកូនសូមអំផ្លាស់បំប្រែការគិតសូមបំផ្លាស់បំប្រែទស្សនៈកូនពីថ្ងៃនេះតទៅដើម្បីឲ្យកូនបានរស់នៅក្នុងសេចក្តីសង្ឃឹមហើយទទួលយកអនាគតល្អដែលព្រះអង្គគប្បីហើរតីប្រទានដល់កូនម្នាក់ម្នាក់កូនអតិថានហើយកូនប្រកាសដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាម៉ែន សុំប្រអងប្រទៀនពោហើយជួបគ្នាសប្តាហ៍ក្រោយ